នៅក្នុងវីដេអូមួយនេះយើងមកមើលថាតើអ្វីទៅគឺជាការជួយដូរពិភពលោកជាសេរីរបស់ Bybit ឬក៏ស្គាល់ថាជា WSOT បាទគឺវាជាព្រឹត្តិការណ៍ដ៏ធំបំផុតប្រចាំឆ្នាំរបស់ Bybit តែម្ដងហើយយើងមកមើលបន្ថែមទៀតបាទពីព្រឹត្តិការណ៍មួយនេះតែម្ដង ពាក្យពេញនៃ WSOT គឺជា World Series of Trading ដែលជាការប្រកួតប្រជែងការជួយដូរដ៏ធំបំផុតនៅក្នុងពិភពលោក មានការភ្ញាក់ផ្អើលជាច្រើនជុំវិញព្រឹត្តិការណ៍មួយនេះដោយសារតែមាន 8 លាន USDT ត្រៀមនឹងចែកចាយ សម្រាប់អ្នកដែលចេះ Trade Crypto ឬចាប់អារម្មណ៍ក្នុងការតាមដានអ្នកជួញដូរ Crypto ដែលមានបទពិសោធន៍ អាចចូលរួមដោយចុះឈ្មោះនៅលើគេហទំព័រផ្លូវការនៃការប្រកួតនេះ ព្រឹត្តិការណ៍ដ៏ធំនេះគឺជាគំនិតផ្ដួចផ្ដើមរបស់ Bybit ដែលជា exchange crypto ប្រកបដោយភាពច្នៃប្រឌិតដែលបានបង្កើតឡើងក្នុងឆ្នាំ 2018 Bybit បានប្រារព្ធពិធី WSOT ក្នុងឆ្នាំ 2020 នៅពេលដែល trader បានយកប្រាក់រង្វាន់ជិត 1.27 លានដុល្លារ ភាពជោគជ័យនៃ WSOT 2020 បានក្លាយទៅជាព្រឹត្តិការណ៍ប្រចាំឆ្នាំដ៏ធំដែលមួយឆ្នាំធំជាងមួយឆ្នាំ តើ WSOT ដំណើរការយ៉ាងដូចម្ដេច World Series of Trading គឺជាការប្រកួតប្រជែងការ trade ប្រចាំឆ្នាំដ៏ធំបំផុតរបស់ Bybit ជាមួយនឹងរង្វាន់ដ៏ច្រើនដែលមានតម្លៃរាប់លានដុល្លារ រាល់ trader ដែលបានចូលរួមនៅក្នុងការប្រកួតអាចក្លាយទៅជា trader toll ឬចូលជាក្រុម ក្រុមត្រូវបានចាត់ថ្នាក់តាមរូបមន្តខាតចំណេញនៅក្នុងឆ្នាំ 2022 ក្រុមនាំមកគេបានទទួលផលចំណេញនឹងខាតចំនួន 3114.2% ឬ PNL អ្នកចូលរួមម្នាក់ៗត្រូវបានវាយតម្លៃផ្សេងគ្នាបន្តិច ក្នុងឆ្នាំ 2022 អ្នកចូលរួមត្រូវបានគេវាយតម្លៃអាស្រ័យលើ PNL ឬប្រាក់ចំណេញ អ្នកដែលចូលរួមដែលមានសមត្ថភាពខ្ពស់មាន PNL 1012.35% និងប្រាក់ចំណេញជាង 1.6 លាន USDT ក្នុងឆ្នាំ 2023 អ្នកចូលរួមម្នាក់ៗនឹងត្រូវបានចាត់ថ្នាក់តាមបរិមាណជួញដូរ ឬប្រាក់ចំណេញរបស់ពួកគេ ការប្រកួតប្រជែងជាធម្មតាពាក់ព័ន្ធនឹង derivative trading សម្រាប់ក្រុមនិងអ្នកចូលរួមតូលជាមួយនឹងការចាប់ឆ្នោតជាច្រើន WSOT 2023 រួមមានប្រភេទថ្មីគឺ copy trading ដែល master traders និង followers អាចទទួលបានរង្វាន់ យោងតាមលោក Benjo ដែលជាសហស្ថាបនិកនៃវេទិកា Bybit WSOT មិនត្រឹមតែត្រូវបានបង្កើតឡើងសម្រាប់ trader ទូទាំងពិភពលោក ដើម្បីស្វែងយល់បន្ថែមពីការជួញដូរគ្រីបតូនិងឈ្នះរង្វាន់ប៉ុណ្ណោះទេ ប៉ុន្តែ Bybit ក៏បានសន្យាប្រើប្រាស់ផ្នែកនៃការឈ្នះ WSOT សម្រាប់ការអប់រំផ្នែកហិរញ្ញវត្ថុនិងជាការរួមចំណែកសប្បុរសធម៌ផងដែរ នៅឆ្នាំ 2022 ទឹកប្រាក់ 400,000 ដុល្លារនៃ BTC ត្រូវបានបរិច្ចាគទៅឲ្យអង្គការ UNICEF ដើម្បីផ្តល់វិជាសាស្ត្រនិងបច្ចេកវិទ្យាដល់សហគមន៍ដែលខ្វះខាតនៅអាស៊ីបូព៌ានិងប៉ាស៊ីហ្វិក សម្រាប់ WSOT 2023 5% នៃរង្វាន់ចុងក្រោយបូករួមជាមួយនឹងការចែករំលែកពី Bybit សរុបរហូតដល់ 400,000 USDT នៃរូបិយប័ណ្ណ AED ត្រូវបានចែករំលែកដល់មជ្ឈមណ្ឌលទំនិញចម្រុះ Dubai និងអង្គការ Blockchain ផ្សេងទៀតដើម្បីគាំទ្រដល់កំណើននៃឧស្សាហកម្ម Crypto ហើយអ្វីបានជាអ្នកគួរចូលរួមជាមួយ WSOT ការប្រកួត WSOT របស់ Bybit បានទាក់ទាញអ្នកចូលរួមរាប់ពាន់អ្នករួចហើយ ដោយផ្ដល់អត្ថប្រយោជន៍ទាំង Trader អាជីព និងថ្មីថ្មោង ចំណុចសំខាន់នៃ WSOT គឺថាអ្នកមិនចាំបាច់ក្លាយទៅជាអ្នកអាជីពដើម្បីយករង្វាន់ធំឬ bonus នោះទេ សមាជិកក្រុមគ្រប់រូបនឹងទទួលបានអត្ថប្រយោជន៍ប្រសិនបើក្រុមរបស់អ្នកអាចបង្កើតប្រាក់ចំណេញនិងឈរនៅលំដាប់ថ្នាក់ខ្ពស់ សម្រាប់ WSOT 2023 មានការប្រកួតប្រជែង copy trading ដែល follower មានឱកាសទទួលបានរង្វាន់ តើអ្នកណាអាចចូលរួមក្នុងព្រឹត្តិការណ៍ WSOT ប្រសិនបើអ្នកមាន 500 USDT អ្នកអាចចូលរួមក្នុងការប្រកួតនេះនៅពេលដែលអ្នករស់នៅក្នុងទីតាំងដែលមិនមានការដាក់កំហិតលើសេវាកម្មនេះ Prepare for the world's most epic crypto trading showdown. WSOT is back. The best ever this 2023. Win from a massive prize pool. Rolex watches. Drive away in a Lamborghini. Step up to the challenge and compete on the global stage with the world's best. Unleash your potential in the ultimate all-star trading showdown. Join us today.